ជ្រាបសួរបងបងអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចេញ vlog ថ្មីហើយផ្លែជាងរាល់ដងទៀតហើយគឺខ្ញុំទៅហាត់ប្រាណចឹងបងបងសត្វទីលេងលេងថាខ្ញុំហាត់ប្រាណណាណាចឹងខ្ញុំទៅហាត់ប្រាណនៅបូរី The Park City បងបងហ្នឹងហើយបងបងមើលសកម្មភាពតាមហ្នឹងហើយអាម៉េចគឺម៉ាក់ខ្ញុំរត់ឥឡូវខ្ញុំលេងសីពីអ្នកម៉ាក់ខ្ញុំម្ដងហ្នឹងហើយបងបងមើលទៅសប្បាយខ្លាំងមែនតើបងបងចឹងបងបងណាខ្លះដែលជាតិលេងសីការលេងសីគឺផ្ដល់សុខភាពល្អហើយផ្ដល់ការសប្បាយឲ្យយើងអ្នកលេងទៀតបងបងនេះបងបងមើលម៉ាក់ខ្ញុំហាត់ប្រាណគឺបងបងណាអត់ទាន់ចេះហាត់ប្រាណហាត់ប្រាណតាមម៉ាក់ខ្ញុំហ៎បងបងហ្នឹងហើយបងបងបន្ទាប់ពីគាត់រត់ហើយលេងសីហើយក៏មកហាត់ប្រាណបែបយូហ្គាម្ដងណាបងបងហ្នឹងហើយបងបងមកប៉ាខ្ញុំគួយចាំខ្ញុំមើលម៉ាក់ខ្ញុំហាត់ប្រាណណាបងបងទាំងអស់គ្នាហ្នឹងហើយមិនក៏ហាត់ប្រាណទេបងបងគាត់ហាត់ប្រាណពេលព្រឹកចឹងណាបងបងចឹងខ្ញុំហាត់ចង់1ម៉ោងហើយចឹងដល់ម៉ោងខ្ញុំទៅផ្ទះវិញហើយបងបងហ្នឹងហើយបងបងឃើញកំប៉ុងអីខៀវខៀវប៉ាខ្ញុំបំផឹកហ្នឹងហើយបងបងគឺទឹក Blue Sea បងបងទឹក Blue Sea នេះហាបងបងពេលយើងផឹកទៅជំនួយដល់សុខភាពយើងមែនតែនបងបងនឹងគ្នាចឹង vlog នេះក៏ចាប់ត្រឹមនឹងដែរជម្រាបលាបងបងអ៊ំពូមីងទាំងអស់គ្នា។